ទស្សនកិច្ចនជទីមេត្រីប្រធានាធិបតីហ្វីលីពីនលោករ៉ូដ្រីហ្គោដូទេតេបានប្រកាសដាក់ចេញនូវផែនការមួយចំនួនដែលក្នុងនោះរួមមានទាំងការបម្រ ोत् ធនីម៉ានីលដែលមានប្រជាជន12លាននាក់និងផែនការផ្សេងទៀតដើម្បីប្រយុទ្ធប្រឆាំងនឹងកូវីដ -19 ប្រធានាធិបតីហ្វីលីពីនលោករ៉ូត្រីហ្គោដូទេតេបានប្រកាសដាក់ចេញនយោបាយមួយចំនួនក្នុងនោះរួមមានទាំងការបិទរដ្ឋាភិបាលម៉ានីលដែលមានប្រជាជនរស់នៅ12លានអ្នកផងដែរជាវិធានការទប់ស្កាត់ការរាតត្បាតនៃជំងឺ Covid-19 នេះបើតាមការចេញផ្សាយរបស់ព័ត៌មាន CNA នៅព្រឹកថ្ងៃសុក្រទី13ខែមិនិលឆ្នាំ2020នៅក្នុងសនតរកម្មប្រជាជនហ្វីលីពីនតាមកិច្ចប្រទួតនៅថ្ងៃប្រហស្បសប្តាហ៍នេះលោកដូទេតេបានលើកឡើងយ៉ាងដូចនេះថា"យើងគឺជាការបិទរដ្ឋាភិបាល" ពីក្រੋਂតែជាវិធានការបង្ការនិងការការពារអ្នកទាំងអស់គ្នាពី COVID-19 បន្តលើពីនេះទៅទៀតលោកដូដូเตក៏បានប្រកាសដែរថាសាលារៀននឹងត្រូវបិទរយៈពេលមួយខែហាមការប្រមូលផ្តុំគ្នារាជអជនបរទេសដែលមកពីដំបានឬប្រទេសមានករណីឆ្លង COVID-19 ធ្ងន់ធ្ងរក៏ត្រូវបានហាមចូលក្នុងប្រទេសហ្វីលីពីនផងដែរយ៉ាងណាក៏ដោយមិនទាន់មានសេចក្តីរាយការណ៍ថាតាវិធានការខាងលើនឹងត្រូវចូលជាធរមាននៅពេលណានោះទេប៉ុន្តែលោកដូដូเตបានអះអាងថាការហាមឃាត់ ការធ្វើដំណើរនៅក្នុងស្រុកតាមផ្លូវសមុទ្រផ្លូវអាកាសនិងផ្លូវគោកនៅក្រៅទីក្រុងម៉ានីលនឹងចូលជាធម្មតាໃນថ្ងៃអាទិត្យចុងសប្តាហ៍នេះបច្ចុប្បន្នហ្វីលីពីនមានចំនួនអ្នកឆ្លងកូវីដ -19 សរុប55ករណីក្នុងនោះអ្នកជំងឺ5អ្នកស្លាប់